ចាសសូមក្រុមជំនាញសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាញាក់សាច់ថ្ងៃកំណត់អ្នកនាងលើប្រជាទិញរថយន្តស៊េរីទំនើបចារងរវើសម្រាប់ខ្លួនឯងដែលមានតម្លៃរហូតដល់ទៅចាលោកអ្នកពិតជាបានស្គាល់ហើយថាអ្នកនាងលើប្រជាគឺជាស្រីស្អាតលុតលេតាមអនឡាញពេលនេះគួរនៅថ្ងៃកំណត់របស់ខ្លួនអ្នកនាងលើប្រជាបានទិញរថយន្តស៊េរីទំនើបដើម្បីជាកាដូរបស់ខ្លួនឯងតម្លៃរហូតដល់ទៅប៉ុន្មាននោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំណែចាដោយដែលប្រិយមិត្តបានស្គាល់រួចមកហើយថានារីសេស៊ីសាច់សក់ខ្ចីគឺអ្នកនាងលើប្រជាដែលលោកអ្នកបានស្គាល់គាត់តាមរយៈការ Live វីដេអូក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាតាមបណ្ដាញសង្គម BIGO Live ដែលរូបនាងគឺជាអ្នកលក់ផលិតផលអនឡាញលេដ៏មានឈ្មោះល្បីល្បាញថែមទាំងសិចស៊ីខ្លាំងមែនទែនយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះមហាជននៅក្នុងបណ្ដាញសង្គម Facebook ប្រកាសជាដឹងហើយថានឹងមានការចាប់អារម្មណ៍ជាខ្លាំងណាចំពោះរឿងរ៉ាវជីវិតឯកជនរបស់អ្នកនាងលើប្រយ៉ារួមជាមួយនឹងអតីតស្វាមីរបស់ខ្លួនបន្ទាប់ពីអ្នកទាំងពីរទៅតែទទួលបានចំណងដៃកូនស្រីដ៏ស្រស់ស្អាតម្នាក់តែបែរជាពេលនេះអ្នកទាំងពីរបានប្រកាសលែងលះចែកផ្លូវគ្នាបាត់ទៅហើយដោយឡែកនាថ្ងៃទី9ខែកុម្ភៈឆ្នាំ2020នេះគឺត្រូវជាថ្ងៃខួបកំណើតរបស់អ្នកនាងលើប្រយ៉ាប៉ុន្តែអ្វីដែលមានការចាប់អារម្មណ៍ខ្លាំងបំផុតពីសំណាក់មហាជនក៏ដូចជាកំពូលអ្នកគាំទ្ររបស់អ្នកនាងចំពោះថ្ងៃខួបកំណើតនេះដែរគឺអ្នកនាងលើប្រយ៉ាបានធ្វើនំដ៏ធំមួយដោយបានសរសេរថាលើប្រយ៉ាមីម៉ាយសប្បាយចិត្តនិងបានភ្ជាប់មកជាមួយនឹងកាដូសម្រាប់លួងចិត្តខ្លួនឯងនៅរថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក Range Rover ដែលមានតម្លៃ $100,000ឯណោះពិតជាអស្ចារ្យខ្លាំងណាអញ្ចឹងហើយបានជាអ្នកនាងលើប្រយ៉ាសរសេរលើនំរបស់អ្នកនាងថាលើប្រយ៉ាសប្បាយចាលើប្រយ៉ាមីម៉ាយសប្បាយចិត្តចាមីម៉ាយសាច់សខ្ចីម្នាក់នេះមិនខ្វល់ខ្វាយជាមួយនឹងការមីម៉ាយនោះទេព្រោះអ្នកនាងលើប្រយ៉ាសមត្ថភាពពេញខ្លួនក្នុងមួយថ្ងៃមួយថ្ងៃគ្រាន់តែរកចំណូលពីការលក់លេតាមអនឡាញគឺរាប់ម៉ឺនដុល្លារចាយមិនអស់រីអេសម្រស់ស្រស់ស្អាតក្មេងជាវ័យមិនខ្វះទេអ្នកមកស្ម័គ្រចិត្តញញងអ្នកនាងនោះចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តចុចចុច Subscribe និង Like តែសម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា